Some group to rip soup, bring my true test nick jun, like a bong tad and test now, come tip side, bottle to chit bong moon to dig a rope. Canadi, your bath has madara, some tune for the meat make ply. Some rap for the meat make ply chin a money, Mundu Clunute, Rob Loy be you two piece of Nagadawi, and red chap will come out bang put an art group channel. អ្នកទាំងអស់គ្នាច្បាស់ជាធ្លាប់បានដឹងអំពីការរកប្រាក់ចំណូលនៅលើ ដោយឡែកបើសិនជាអ្នករកលុយពី YouTube បានធ្វើតាមអ្វីដែលពួកគេតម្រូវឲ្យមុនថ្ងៃកំណត់នោះ មានអ្វីពិចារណាក្រុមតាល្បីរត់ចិនប្រងសិបអង្គការក្រុមហ៊ុនពូលីម៉ាក់អស់លុយ62,000,000 ដុល្លារត្រឹមមួយរំពេចអស់ពីចេញមកពីនេះពូលីម៉ាកំពុងតែជួបបញ្ហាភិហ៊ុនក្រុមហ៊ុនធេនសិនបន្តធ្លាក់ចុះរហូតដល់ទៅ4កន្លះសញ្ញា4%ត្រឹមរយៈពេល2ថ្ងៃប៉ុណ្ណោះបាត់បង់តម្លៃក្រុមហ៊ុនរហូតដល់ទៅ62,000,000ដុល្លារនេះបញ្ជាក់តាមការចេញផ្សាយរបស់សារព័ត៌មានប្លូមប៊ឺក ដែលល្បីថាប្រងចេញធ្វើក្រុមហ៊ុនហេរ៉ាញ់វត្ថុមួយដែរដោយមានដូចជាសេវាកម្មធនាគារធានារ៉ាប់រងនិងសេវាកម្មទូទាត់លុយកាក់មែនតើទៅនៅក្រុមធេនសិនមានសេវាកម្មទាំងអស់នេះច្រើនរួចមកហើយឬយើងនិយាយជារួមថាបច្ចេកវិទ្យា យ៉ាងណាក៏ដោយសម្រាប់អ្នកវិភាគម្នាក់មកពីស្ថាប័នស្រាវជ្រាវ Benstein ធ្វើការព្យាករណ៍ថាស្ថានភាព Tencent អាចខុសពីអាលីបាបាបន្តិចត្រង់ថាលោកពូនីម៉ាក៏ដូចជាថ្នាក់ដឹកនាំក្រុមហ៊ុនកំពូលជាមនុស្សមិនសូវចេញមុខមាត់ទៅលើបណ្ដាញសង្គមឬកញ្ចក់ទូរទស្សន៍នោះទេ